ហើយតែបានជាមានធ្លាក់ថ្លៃជាទូទៅនៅពេលដែលយើងរៀនកន្លងមកឲ្យតែមានការប៉ះទង្គិចគ្នាដឹងតែមាសដឹងតែឡើងថ្លៃហើយយើងគិតចឹងណាយើងគិតថាជាធម្មជាតិដូចព្រះអាទិត្យរះនៅទិសខាងកើតលិចនៅទិសខាងលិចចឹងណាក៏ប៉ុន្តែបច្ចុប្បន្នហ្នឹងប៉ះគ្នានៅអ៊ីរ៉ង់ហើយអ៊ីរ៉ង់ហ្នឹងជាកន្លែងស្តុកប្រេងទៀតអញ្ចឹងវាធ្វើឲ្យគេឃើញថាតម្លៃប្រេងអាចនឹងហក់ថ្លៃអញ្ចឹងគេអាច convert មាសទៅជាលុយដើម្បីទៅទិញប្រេងឬក៏ទៅប៉ះពៅកន្លែងណាមួយដែលគេបានខាតជាដើមអញ្ចឹងត្រង់จุดនេះវាអាចប៉ះពាល់ទៅលើតម្លៃមាសផងដែរហើយអ្វីដែលយើងគួរតែគិតគូរបន្តទៀតបើជីវភាពយើងទូទៅគឺអតិផរណាវានឹងអាចឡើងដោយសារតែតម្លៃប្រេងឡើងនៅពេលតម្លៃប្រេងឡើងតម្លៃសាំងឡើងនៅពេលតម្លៃសាំងឡើងជាទូទៅយើងធ្វើដំណើរវាថ្លៃតាមនឹងដែរការដឹកជញ្ជូនសម្ភារផលិតកម្ម value chain ក៏វាបានបន្ថែមតាមហ្នឹងអញ្ចឹងតម្លៃម្ហូបអាហារសាំងអីហ្នឹងគឺវាឡើងទៅតាមតម្លៃសាំងហ្នឹងហើយវាឡើងតាមតម្លៃសាំងអញ្ចឹងអតិផរណាក៏វាឡើងដែលជាហេតុអាចនឹងធ្វើឲ្យមានការកើនឡើងនៃអត្រាការប្រាក់ដែរដូច COVID អញ្ចឹងដោយសារតែអតិផរណាឡើងធនាគារកណ្ដាលគាត់ត្រូវ curb inflation ចឹងដើម្បី curb inflation បានទប់ស្កាត់ inflation បានតើតែធនាគារកណ្ដាលហ្នឹងគាត់តម្លើងអត្រាការប្រាក់នៅពេលដែលតម្លើងអត្រាការប្រាក់មនុស្សអត់ចង់ចាយលុយទេមនុស្សយកលុយយកទៅដាក់នៅក្នុងធនាគារដើម្បីស៊ីការប្រាក់ដែលវាថ្លៃនឹងឯងត្រង់នេះក៏វាស្តៀងគ្នានឹងបែរកើតឡើងមួយសារទៀតប៉ុន្តែសួរថាអាហ្នឹងវាផលប៉ះពាល់អីផលប៉ះពាល់ត្រង់ថាសម្រាប់ប្រទេសមួយចំនួនគាត់ជាប្រទេស dollarization មានថាមានចរន្តលុយដុល្លារនៅក្នុងប្រទេសដែលជាហេតុអាចនឹងមានអាចថាលុយដែលគាត់កាន់ឬក៏ធនាគារមួយចំនួនបានផ្ដល់កម្ចីទៅអតិថិជនដែលជាលុយដុល្លារហ្នឹងណាវាអាចខាតគាត់ដែរណាបើសារតែការមុនតែការប្រាក់រៀងទាបទេព្រោះគាត់កាន់លុយដុល្លារហើយ Fed ជាអ្នកចេញការប្រាក់ហ្នឹងការមុនទាបដល់ពេលគាត់ឡើងខ្ពស់មានន័យថាម៉េចមានថាគាត់ខាតធនាគារខ្លះគាត់ខាតអញ្ចឹងធនាគារខ្លះក៏អាចប្រមូលលុយដែលគាត់មានហ្នឹងទៅដាក់ជាមួយនឹង Fed ដើម្បីស៊ីការប្រាក់ដែរអញ្ចឹងត្រង់នេះវាអាចប៉ះពាល់មួយចំនួនតូចដែរមួយផ្នែកដែរ